តាអាកាសយានដ្ឋានខេត្តព្រះសីហនុមានប្រវត្តិបែបណាខណៈបច្ចុប្បន្នត្រូវបានពង្រីក ឆ្លងកាត់ចរន្តសម័យកាលឆ្លងកាត់ការពង្រីកជាច្រើនលើកប្រលានយន្ត ដែលមានឈ្មោះថាអាកាសយានដ្ឋានរៀមឬកងកេងស្ថិតនៅក្នុងឃុំរៀមនិងឃុំបត្រាំងស្រុកព្រៃនុកខេត្តព្រះសីហនុចម្ងាយជាង20គីឡូម៉ែត្រពីក្រុងព្រះសីហនុគម្រោងផែនការលើកផ្ទៃដីជាង160ហិកតាដែលមានកម្រិតប្រតិបត្តិការជាមូលដ្ឋានលំដាប់ថ្នាក់C3ត្រូវបានបើកសម្ពោធឲ្យដំណើរការនៅក្នុងឆ្នាំ1961 ចន្លោះឆ្នាំ1996រដ្ឋាភិបាលបានផ្ទេរការគ្រប់គ្រងឲ្យទៅក្រុមហ៊ុនអារីស្តុននៅឆ្នាំ1996វាត្រូវបានប្តូរឈ្មោះទៅជាអាកាសយានដ្ឋានអន្តរជាតិក្រុងព្រះសីហនុដំឡើងកម្រិតប្រតិបត្តិការទៅជាអន្តរជាតិលំដាប់ថ្នាក់ពោះស៊ីរហូតមកដល់សព្វថ្ងៃនេះប្រលានយន្តហោះនេះត្រូវបានគ្រប់គ្រងដោយក្រុមហ៊ុនអន្តរជាតិដែលហៅកាត់ថា SSCA ចាប់ពីឆ្នាំ2006ដល់បច្ចុប្បន្ននេះត្រូវបានប្តូរឈ្មោះទៅជាអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុបានខិតខំប្រឹងប្រែងកែលម្អអភិវឌ្ឍតាមជំហានឬដំណាក់ការគម្រោងនៅហេដ្ឋារចនាសម្ព័ន្ធខ្លួនដើម្បីពង្រឹងសមត្ថភាពរហូតដល់កម្រិតលំដាប់ថ្នាក់អន្តរជាតិពួកអ៊ី នឹងពង្រីកប្រវែងផ្លូវរហូតបានជាង3000ម៉ែត្រវែងជាងគេនៅក្នុងចំណោមអាកាសយានដ្ឋានធំៗទាំង3នៅកម្ពុជានាយកអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុលោកវណ្ណរៈបានមានប្រសាសន៍ឲ្យដឹងការពីថ្ងៃទី4មិថុនាកន្លងមកថាការវិវត្តរីកចម្រើនរបស់វិស័យអាកាសចរណ៍នៅអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុនាពេលកន្លងមកទាំងការកសាងពង្រីកហេដ្ឋារចនាសម្ព័ន្ធបន្ថែម ព្រមទាំងកំណត់នៃជើងហោះហើរនិងអ្នកដំណើរឆ្លងកាត់ក្នុងមួយថ្ងៃមួយថ្ងៃមានជើងហោះហើរចោះចតនិងហោះហើរឆ្លងកាត់ទាំងទី15គ្រឿងប៉ុន្តែដោយសារវិបត្តិជំងឺ COVID-19បានកំពុងងាយយីពិភពលោកបានធ្វើឲ្យការហោះហើរទាំងអន្តរជាតិនៅក្នុងតំបន់ត្រូវបានកំណត់កម្រិតនិងផ្អាកដែលធ្វើឲ្យជើងហោះហើរនិងអ្នកដំណើរឆ្លងកាត់មានការធ្លាក់ចុះជាក់ស្ដែងរយៈពេល4ខែនៅក្នុងឆ្នាំ2021នេះ អាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុមានជើងហោះហើរសរុបចំនួន 288 ជើងនិងអ្នកដំណើរឆ្លងកាត់សរុប 11,360 នាក់ធៀបនឹងរយៈពេល4ខែដូចគ្នានៅក្នុងឆ្នាំ 2020 គឺមានជើងហោះហើរសរុបចំនួន 2,529 ជើងនិងអ្នកដំណើរឆ្លងកាត់សរុបចំនួន 182,490 នាក់ លោកវណ្ណរៈបានបន្តថាគោរពតាមអនុសាសន៍ណែនាំដល់ពងពួររបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជា កាលពីថ្ងៃទី 26 ខែវិច្ឆិកាឆ្នាំ 2018 កន្លងទៅ តម្រូវឲ្យក្រុមហ៊ុន SCA រៀបចំអភិវឌ្ឍប្រលានយន្តហោះតាមកិច្ចព្រមព្រៀងឲ្យទៅជាប្រលានយន្តហោះលំដាប់ស្តង់ដារអន្តរជាតិពួកអ៊ី អាកាសយានដ្ឋាននេះត្រូវបានអភិវឌ្ឍបន្តបន្ទាប់តាមដំណាក់កាលដោយពង្រីកចាប់ពីចម្ងាយផ្លូវរត់ប្រវែង 1800 ម៉ែត្ររហូតដល់លំដាប់ C4 ដែលមានប្រវែងផ្លូវរត់ 2500 ម៉ែត្រនិងបន្តពង្រីកបន្ថែមរហូតដល់លំដាប់ថ្នាក់ពួក E ដែលមានប្រវែង 3300 ម៉ែត្រនិងទទឹង 45 ម៉ែត្រលំដាប់អន្តរជាតិដែលអាចទទួលយន្តហោះខ្នាតធំៗចុះចតនឹងរត់ហោះហើរបានដោយសេរី